ចាសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះដែរអ្នកខ្ញុំនឹងធ្វើការបង្ហាញពីលម្អសណ្ដងម៉ូតូចាមួយឈុតទៀតដែរចាទៅខាងខេត្តកោះកុងគាត់បានធ្វើការកម្មង់ទិញទាំងម៉ូតូទិញទាំងលម្អពីខាងខ្ញុំផ្ទាល់តែម្ដងចាសម្រាប់ម៉ូតូគឺជាប្រភេទម៉ូតូស៊ីរុងចាម៉ូតូដែលមានកាំលីទាំងបូមចាគឺយើងមានការកាយបូមកែក្បាក់ញងកាយកំដៃជូនមកកំភ្លេតែម្ដងចានេះ ចាហើយសម្រាប់មកយើងគឺមានទំហំខ្នាតទទឹង1ម៉ែត្រកន្លះប្រដោយវា2ម៉ែត្រកន្លះចាចំពោះសាច់ក្នុងគឺយើងបាន1ម៉ែត្រគត់នេះជាផ្នែកខាងក្នុងរបស់យើងចាបាញ់ពណ៌វិញចាស្អាតមែនទែនចាហើយលំនេះគឺយើងធ្វើសម្រាប់យើងលក់កាហ្វេលក់ភេសជ្ជៈលក់គ្រឿងម្ជូរចាខាងនេះមានទូមួយចាកម្ពស់70ប្រដាល់1ម៉ែត្រ3តឹកចាពីរថ្នាក់6ប្រឡោះចាហើយចំពោះផ្នែកខាងមុខមួយទៀតនេះគឺទូដូចគ្នាចា កដាល1ម៉ែត្រ2ទឹកចាកម្ពស់70ចា2ថ្នាក់6ប្រឡោះដូចគ្នាហើយចំពោះផ្នែកមួយចំហៀងនេះទៀតវិញគឺជាទូសម្រាប់យើងលក់កំហុងចាកដាលវា1ម៉ែត្រ3ទឹកចាកម្ពស់វា50ថ្នាក់វាប្រឆិតចាដាក់លបោយបុកកំហុងហើយចំពោះផ្នែកចំហៀងមួយទៀតនេះគឺទូសម្រាប់យើងក្លាសេប្រហិតចាមាន3ប្រឡោះបើកបាន3គម្របចាហើយយើងមានប្រាក់តបកស៊ូហើយមានអាវភ្លៀងកន្លងក្បាត់ជុំវិញគាត់តែម្ដងចានេះ ហើយយើងមានតភ្លើងសញ្ញាស្តុកចាសងខាងជូនគាត់រត់ទៅជាប់នឹងម៉ូតូចាហើយសម្រាប់សបកកង់គឺដាក់សបកកង់ឡានលេខ12ផ្លូវ09គឺតាមស្លាកជូនចាចំពោះបាតខាងក្នុងគឺយើងក្រាបដៃមលីកន្លះអញ្ចឹងជុំវិញគឺយើងបិទដៃស្លឹកចាគឺយើងអាចលក់កាហ្វេលក់ភេសជ្ជៈលក់គ្រឿងម្ជូរលក់បុកល្ហុងលក់ប្រហិតចៀនឬក៏លក់លោតឆាបាយឆាមីឆាក៏បានដែរចាយើងរៀបចំរួចរាល់អស់ហើយណាពុកម៉ែបងប្អូនទាំងអស់គ្នាចាម៉ោង2ចាម៉ោង2ទៀបភ្លឺគឺលំបើកដល់រចខាងកោះកុងតែម្ដងចា ចាសម្រាប់ពុកម៉ែបងប្អូនដែលគាត់មានតម្រូវការចង់កំងធ្វើកំងទិញមួយឈុតទាំងម៉ូតូទាំងលំចាខាងខ្ញុំមានទទួលធ្វើទាំងអស់ចានេះរៀបចំមកស្អាតមកជូនមកកំភ្លេនឹងតែម្ដងចាចាសម្រាប់ពុកម៉ែបងប្អូនក៏មានតម្រូវការចង់កំងធ្វើលំអីគាត់អាចធ្វើការតាក់ទងតាមរយៈលេខទូរស័ព្ទ3ខ្សែដែលខ្ញុំណាប់ផ្នែកខាងលើឬក៏ឆាតចូល page របស់នេះខ្ញុំផ្ទាល់ក៏បានដែរឬក៏ចុចលើ link Telegram របស់នេះខ្ញុំក៏បានដែរចាសម្រាប់ទីតាំងរបស់យើងខ្ញុំគឺនៅភ្នំពេញនៅផ្សារដើមតូលើផ្លូវ271ចានៅម្ដុំធនាគារ ABA ណាពុកម៉ែបងប្អូនទាំងអស់គ្នាស្លាកយីហោរបស់យើងខ្ញុំគឺឈ្មោះខាតតារាចាស្លាកសម្គាល់របស់យើងខ្ញុំចាចាជាចុងក្រោយនេះខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានរាល់វីដេអូរបស់នាងខ្ញុំចាប់ពីដើមរហូតដល់ចប់ចាសូមអរគុណសូមជម្រាបលាចា។